Channel Son KX សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងប្រវត្តិលោកតាឃ្លៀងមឿងបូជាជីវិតទៅកែតបខ្មោចកំចាត់សត្រូវខេត្តពោធិ៍សាត់កាលដែលស្ដេចកនធ្វើគុតព្រះបាទស្រីសកុនធិតរបស់ហើយឡើងសោយរាជនោះរាជវង្សានុវង្សបានបាក់បែកព្រាត់ប្រាសអស់ក្នុងនោះស្ដេចពញារាជច័ន្ទរាជាបុត្រព្រះធម្មរាជាក៏បានភៀសប្រកាយទៅសុំជ្រកកូននឹងស្ដេចសៀមដោយក្តៅក្រហាយនឹងស្ដេចកូនពេជ7ឆ្នាំក្រោយមកព្រះអង្គចន្ទរាជាប្រើឧបាយកលបោកស្ដេចសៀមបានកងទ័ពសៀម5000នាក់និងស្បៀងគ្រប់គ្រាន់នាំចូលមកស្រុកខ្មែរវិញកាលនោះចៅហ្វាយខេត្តបាត់ដំបងបានថ្វាយទីហាននឹងការគ្រប់គ្រងទាំងស្រុងទូទាំងខេត្តមកដល់ពោធិ៍សាត់ចៅហ្វាយខេត្តនេះរឹងទទឹងរាជការសូមជំនួយពីស្ដេចកនទើបពញាមឿងដែលជាមេទ័ពស្មឹងក្នុងខេត្តមានការស្មោះស្ម័គ្រនឹងព្រះអង្គចន្ទរាជារៀបចំគម្រោងការវាឆ្មក់ហើយក៏បានសម្លាប់ចៅហ្វាយខេត្តរួចបញ្ចុះបញ្ចូលប្រជារាស្ត្រក្នុងខេត្តឲ្យចូលរួមជាមួយព្រះអង្គចន្ទរាជាព្រមទាំងថ្វាយសេះដំរីជាច្រើនដល់ព្រះអង្គសម្រាប់ធ្វើសឹកផងដូច្នេះហើយទើបព្រះអង្គចន្ទរាជាតែងតាំងគាត់ជាចៅពញាសុគាលោកគឺជាចៅហ្វាយខេត្តពោធិ៍សាត់និងជាមេទ័ពសម្រាប់កិច្ចការរាជជាគ្រប់ប្រការឯកូនរបស់លោកតាឃ្លៀងមឿង4នាក់ទៀតក៏សុទ្ធតែទទួលឋានន្តរស័ក្តិពងខ្ពស់ជាចៅពញាមុខនទីផ្សេងផ្សេងគ្នាដឹងដំណឹងដូច្នេះស្ដេចកនបានចាត់តាំងឲ្យលើកទ័ពប្រមាណជាង120,000នាក់ដើម្បីវាយកំទេចកងទ័ពរបស់ព្រះអង្គចន្ទរាជាដែលទើបនឹងកកើតបានថ្មីទ័ពស្ដេចកនលើកទៅដល់ខេត្តក្រគរស្រុកក្រគរក៏ប្រយុទ្ធគ្នាជាមួយកងទ័ពអង្គចន្ទរាជាដែលមានតាមឿងដឹកនាំដោយឃើញស្ដេចកនលើកទ័ពទៅច្រើនពេកតាមឿងបានបញ្ជាទ័ពដកថយចូលបន្ទាវិញទាំងអស់ដើម្បីទប់ទល់ទ័ពស្ដេចកនចំនួន100,000នាក់នៅពន្ធបន្ទាយរបស់ព្រះអង្គចន្ទរាជានៅខុំបាក់នឹមឈ្មោះបន្ទាយមានជ័យដែលមានទ័ពតែ20,000នាក់អស់រយៈពេល12ខែធ្វើឲ្យហោចស្បៀងយ៉ាងខ្លាំងពុំអាចចេញទៅរកស្បៀងនិងពុំអាចវាទំលាយរបាំងហុំពួតបានទើបពញាសូគាលោកមឿងផុសគំនិតសូមព្រះអង្គច័ន្ទធ្វើពិធីពលីជីវិតទៅកែតបខ្មោចឲ្យជួយដំបូងព្រះអង្គច័ន្ទសោកស្ដាយតាមឿងពេកពុំព្រមឲ្យតាមឿងធ្វើដូច្នេះឡើយតែដោយតាមឿងប្រុងអាកោសម្លាប់ខ្លួនមុខព្រះហិយព្រះអង្គទើបព្រះអង្គបណ្ដោយតាមចិត្តតាមឿងតាមឿងត្រេកអរក៏ឲ្យទាហានជីករណ្ដៅទំហំ8ហត្ថ4ជ្រុងហើយក្នុងរណ្ដៅដាំសុទ្ធតែលំពេងរួចធ្វើពិធីបួងសួងយ៉ាងម៉ត់ចត់និងផ្ដាំថាបើយប់ថ្ងៃពេញបរមីខែមិសេស្អែកនេះមានលឺសន្ធឹកឬខ្ទោខ្ទាមេឃនឹងដីឲ្យលើកទ័ពទៅវាយសត្រូវភ្លាមអ្នកមក
មនាងខៀវដោយឈឺឆ្អាលចង់ជួយផែនដីក៏ថ្វាយបង្គំលាព្រះអង្គចន្ទរាជាសម្រាប់ខ្លួនជាមួយតាមឿងដែរឯកូនតាមឿងទាំង4នាក់ឃើញឪពុកស្លាប់ក៏ស្ទុះទៅលូតសម្រាប់ខ្លួនដែរតែគេចាប់ទួន2នាក់គឺចៅពញាវិបុលរាជទីបនិងចៅពញាដេជះសពចំណែកចៅពញាវងសាអគិរាជកែវនិងពញាបរទេសរាជដែលជាកូនទី1និងកូនទី2គេចាប់ពុំទាន់ក៏បានលូតទៅជាមួយឪពុកនិងអ្នកម្នាងទៅដោយតាមបណ្ដាំតាមឿងមែននៅយុគថ្ងៃពេញបរមីមានអភូតហេតុអស្ចារ្យលើខ្ទោគាលើអាកាសនិងលើដីទើបព្រះអង្គចន្ទរាជាបញ្ជាឲ្យលើកទ័ពទៅចោមសត្រូវធ្វើឲ្យពួកវាផិតភ័យឥតឧបមារត់ខ្ចោចខ្ចាយខ្លះត្រូវស្លាប់ហើយរឹបអូសបានស្បៀងអាហារនិងអាវុធយុទ្ធភ័ណ្ឌជាច្រើនតក្រោយមកទៀតដោយមានការតបខ្មោចតាមមឿងតាមជួយធ្វើឲ្យការធ្វើសឹកសង្គ្រាមជាមួយស្ដេចកនទទួលបានជ័យជំនះជាបន្តបន្ទាប់រហូតសម្លាប់ស្ដេចកនបានក្រោយពេលដែលសម្លាប់ស្ដេចកនបាននឹងរៀបរយស្រុកទេសស្រួលបួលមកស្ដេចសៀមផ្ញើសារឲ្យព្រះអង្គចន្ទរាជានាំយកសួយអាករមានទាំងដំរីទៅថ្វាយប៉ុន្តែដោយព្រះអង្គចន្ទធ្វើមិនដឹងមិនឮស្ដេចសៀមបញ្ជាឲ្យលើកទ័ពមកវាយជាច្រើនលើកមួយលើកនោះទ័ពសៀមបានមកដល់ស្វាយដូនកែវបោះជំរំនៅតាមបណ្ដោយស្ទឹងស្វាយដូនកែវព្រះចន្ទរាជាបានធ្វើពិធីសុំជំនួយពីតាមឿងហើយលើកទ័ពទៅពេលទៅដល់ស្រាប់តែឮសន្ធឹកលន់លើមេឃក៏ក្រើកដីដោយសារតាមឿងនាំទ័ពខ្មោចមកជួយហើយធ្វើឲ្យទ័ពសៀមភិតភ័យរាក់ក្អួតដេកដួលមិនអាចតដៃបានទើបទួតព្រះអង្គចន្ទរាជាចូលសម្លាប់ពួកសៀមទាំងនោះនឹងសល់ប៉ុន្មានរត់ខ្ចោខ្ចាយទៅស្រុកវិញអស់ទៅលោករស់សំណាងអនុប្រធានមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តពោធិ៍សាត់ថ្លែងថាដោយសារតែវិញ្ញាណខន្ធតាមឿងតែងតែជួយទឹកដីពេលមានអាសន្នជាបន្តបន្ទាប់ទើបប្រជារាស្ត្រខេត្តពោធិ៍សាត់តែងតែប្រារព្ធពិធីរំលឹកដល់គុណតាមឿងរៀងរាល់មួយឆ្នាំម្ដងខែពិសាខគឺជាខែដែលតាមឿងបូជាជីវិតនៅទៅកែនទ័ពខ្មោចក្រោយមកពិធីបុណ្យនេះបានក្លាយជាបុណ្យឡើងរោងអ្នកតាឃ្លៀងមឹងរហូតមកព្រោះព្រលឹងតាមឿងបានក្លាយជាអ្នកតាដ៏មានរដ្ឋដែលជាខ្លាំងពូកែអាចជួយប្រជារាស្ត្រឲ្យរួចពីទុក្ខភ័យផ្សេងៗតាមការបន់ស្រន់និងតាមជំនឿរៀងរៀងខ្លួនរហូតដល់សពថ្ងៃនេះទីភ្នូលោកតាអង្ញាឃ្លៀងមឿងនិងចំទៀវខាន់ខៀវសពថ្ងៃស្ថិតនៅក្នុងភូមិកំពែងស្វាយឃុំស្នាមព្រះស្រុកបាកាន
ចម្ងាយប្រមាណជា6គីឡូម៉ែត្រពីទីរួមខេត្តពោធិ៍សាត់រំដៅដោយលោកតាអង្ញាឃ្លៀងមឿងបានលូតនោះគេបានរក្សាការពារទុកមកដល់សប្តាហ៍ដោយធ្វើជាអាគារមួយមានក្បាច់រចនាស្រស់ស្អាតគ្រប់ពីលើហើយនៅគៀនជញ្ជាំងពីក្រៅរន្ទៅឬភ្នូនេះគេបានសាងរូបសំណាកលោកតាអញ្ញានិងអ្នកជំទាវតម្កល់ឲ្យឈរចង្អុលបែរមុខទៅរកកន្លែងដែលគាត់បានលូតចោលបច្ចុប្បន្នទីនេះបានក្លាយជារមណីយដ្ឋានដែលមានអ្នកទេសចរជាតិនិងអន្តរជាតិទៅកំសាន្តរៀងរាល់ថ្ងៃថែមទាំងប្រមូលបានប្រាក់កសាងសមិទ្ធផលជាបន្តបន្ទាប់ទៀតសូមអរគុណបងប្អូនទាំងអស់គ្នារួមការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា